បាទសួស្តីបងប្អូនទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ Page English Learning Step by Step បាទនៅក្នុងពេលវេលានេះចង់សង្ឃឹមថាបងប្អូនបានឃើញវីដេអូមួយនេះហើយនៅក្នុងវីដេអូមួយនេះគឺខ្ញុំដែលជា admin បាទគ្រប់គ្រង Page English Learning Step by Step ក៏បានរៀបចំនៅមេរៀនលក្ខណៈបែបជាវីដេអូខ្លីៗដើម្បីចែករំលែកនៅចំណេះដឹងពាក់ព័ន្ធជាមួយនឹងភាសាអង់គ្លេសបាទចឹងនៅក្នុងមេរៀនហ្នឹងគឺខ្ញុំបានដាក់ចំណងជើងវាថា Learning to speak English step by step បាទជាមួយនឹង short conversation ខ្លះបាទហើយក្នុងវីដេអូនេះគឺដើម្បីចែករំលែកទៅដល់បងប្អូនបាទជាពិសេសបងប្អូនដែលជាយុវវ័យដែលគាត់ឲ្យមានគោលបំណងចង់ប្រើប្រាស់ភាសាអង់គ្លេសបានចង់អាចនិយាយភាសាអង់គ្លេសបានបាទមិនថាបងប្អូននេះគ្រប់ស្ថាប័នទាំងអស់ដែលគាត់ចង់ចេះភាសាមួយនេះដើម្បីយកទៅប្រើប្រាស់បាទជាមួយនឹងបាទជនជាតិដទៃនៅពេលដែលគាត់បានមកកាន់ប្រទេសកម្ពុជាដើម្បីបង្កើនការទំនាក់ទំនងបាទហើយនៅក្នុងមេរៀននេះគឺអត់មានអ្វីវែងឆ្ងាយទេណាបងប្អូនបាទគឺខ្ញុំគ្រាន់តែរៀបចំវាបាទបែបលក្ខណៈងាយស្រួលដើម្បីឲ្យបងប្អូនងាយយល់ហើយឆាប់ចេះឆាប់ចាំទាំងអស់គ្នាបាទអញ្ចឹងកុំឲ្យពេលវេលារបស់យើងយូរបាទអញ្ចឹងយើងទៅកាន់ទំព័រទី2ណាបាទនៅក្នុងមេរៀននេះបាទដែលជាមេរៀនទី1បាទដែលមានចំណងជើងថា Introducing yourself at school បាទនៅក្នុងមេរៀន Introducing yourself at school នេះគឺខ្ញុំបានបែងចែកវាជាពីរផ្នែកបាទជាពីរ section បាទគឺ section 1ហើយនិង section 2បាទផ្នែកទី1ហើយនិងផ្នែកទី2ផ្នែកទី1នេះគឺខ្ញុំបានរៀបចំវាជា words and phrases បាទជាពាក្យហើយនិង clear ដើម្បីឲ្យបងប្អូនងាយយល់ឆាប់ចេះឆាប់ចាំនៅពេលដែលបងប្អូនបានចូលទៅដល់កិច្ចសន្ទនាបាទកុំឲ្យមានការពិបាកនៅពេលដែលយើងរៀនកិច្ចសន្ទនាយើងដឹងថា clear នឹងបកប្រែម៉េចពាក្យនឹងបកប្រែម៉េចបាទចឹងកុំឲ្យពេលវេលារបស់យើងកាន់តែឆ្ងាយចឹងខ្ញុំនឹងចែករំលែកជាមួយបងប្អូនបាទពីរបៀបអានបន្តិចទៅដើម្បីងាយស្រួលនៅពេលដែលបងប្អូនបានចាំបានចេះវាទៅវាអាចជួយឲ្យបងប្អូនប្រើប្រាស់ពាក្យនឹងបានចឹងណាបាទ Okay so let's start បាទ lesson 1 introducing yourself at school បាទ A section 1 words and phrases ពាក្យហើយនិង clear បាទ word នេះមានន័យថាពាក្យហើយចំណែក phrases នេះមានន័យថា clear បាទណាចឹងយើងសិក្សាមុនដំបូងគឺពាក្យហើយនឹង clear អូខេចឹងបងប្អូនបានឃើញហើយបាទ clear មួយនេះគឺបងប្អូនបានធ្លាប់ប្រើមែនទេបាទចឹង clear មួយនឹងយើងអានថា nice to meet you nice to meet you បាទ nice to meet you បាទបកប្រែជាខេមរៈភាសាមានន័យថារីករាយណាស់ដែលបានស្គាល់អ្នក nice to meet you រីករាយណាស់ដែលបានស្គាល់អ្នកបាទទី2 newcomer newcomer បាទ newcomer បាទ newcomer នេះគឺជាពាក្យបាទជាខេមរៈភាសាយើងមានថាអ្នកទើបតែមកថ្មីបាទពាក្យថា newcomer នេះនៅពេលដែលបងប្អូនឧទាហរណ៍ថាបងប្អូនធ្វើការនៅ block A បាទស្រាប់តែមានអីនៅ block A ហ្នឹងគេជ្រើសរើសបុគ្គលិកថ្មីបាទហើយបុគ្គលិកថ្មីដែលគាត់ចូលមកហ្នឹងគាត់ឈ្មោះកអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលបងប្អូនឃើញបុគ្គលិកកហ្នឹងមកបងប្អូនក៏បានសួរថាអ្នកឯងទៅមកថ្មីមែនអញ្ចឹងយើងអាចនិយាយបានថា Are you a newcomer Are you a newcomer អូខេឃើញទេអញ្ចឹងយើងប្រើពាក្យលក្ខណៈបែបហ្នឹងបាទតោះទី3 It is the first time បាទ It is the first time បាទ It is the first time ចឹងនេះគឺជា clear មានន័យថាវាគឺជាពេលដំបូងបាទឧទាហរណ៍នៅពេលដែលបងប្អូនអត់ធ្លាប់ធ្វើអ្វីមួយបាទអញ្ចឹងបងប្អូននៅពេលដែលបងប្អូនចាប់ផ្ដើមធ្វើវាចឹងបងប្អូននៅពេលដែលធ្វើវត្តបង្ហាញចំពោះមុខអ្នកដទៃបងប្អូនអាចនិយាយថាវាជាពេលដំបូងដែលខ្ញុំបានធ្វើវាចេះអញ្ចឹងណាឧទាហរណ៍ថាបងប្អូនអត់ធ្លាប់ជួបបុគ្គលម្នាក់ហ្នឹងឯងតែនៅពេលដែលបងប្អូនជួបហើយបងប្អូនបានបង្កើតនៅកិច្ចសន្ទនាជាមួយគាត់បងប្អូនក៏បាននិយាយថាវាគឺជាពេលដំបូងដែលខ្ញុំបានជួបអ្នកអញ្ចឹងបងប្អូនអាចនិយាយបានថា It is the first time to meet you It is the first time to meet you អូខេតើ continue បាទclear នេះប្រហែលបងប្អូនចេះចាំហើយបាទអាចបងប្អូនចាំបានច្រើនជាងគេបាទជាពិសេសនៅពេលដែលបងប្អូនចង់សួរឈ្មោះអ្នកដទៃចឹងបងប្អូនប្រើវាត្រូវទេបាទអញ្ចឹងយើងអានថា What is your name បាទ What is your name បាទ What is your name What is your name តើអ្នកឈ្មោះអ្វីដែរបាទតទី5 everyone បាទ everyone រដ្ឋាគ្រប់គ្នាបាទ called បាទនេះគឺជាកិរិយាសព្ទអតីតកាលបាទមានថាបានហើយ
phải thả bàn hai nó bóng phốn tai bà xâm bảo bóng phốn là tham ed đấy bà cứ call bà chia present verb bà chia verb xâm rạp ra được không phải cho bọn bà ta continue how old are you bà how old are you ta nè miền là dự phồn màn hai chẳng là đã bóng phồn ban chụp kê hai bóng phồn ban số chmua kê hai trong bóng phồn ở trong đăng phía dù bó cứ bóng phồn này practically mùi nâng bán á bà bóng phồn này sẽ thả how old are you bà how old are you ta nè miền dự phồn màn hai bà ta trong môn nâng cho từ tầm po tí phí trong rầm lật bà mình tới bà pi lừa đầm bóng bà nhưng anh than nice to meet you nice to meet you nice to meet you newcomer newcomer it is the first time it is the first time what is your name what is your name everyone everyone called how old are you how old are you how old are you ok chẳng sân khâm nào bóng phôn ban chám bạn nó phải là bóng phôn bạn được nhóm ảnh trong bóng phôn ai riêng ảnh tam nhóm bà đầm bay dương vô việc từ ảnh what bà hai mình tha nhóm chỉ expert bà khắp lại chịu niệm sang lên đây ta và được nhóm ảnh chạy đồng lấy chịu bóng phôn bán đầm bay bóng phôn ban cho tập ra chịu mùi nâng chính triết đại cọt ban một đầu tết Campuchia hay có ai tha nó phải là bóng phôn ban đăng chân tập bóng phôn thu lọc chụp bị nâng nơi không ở lại xếp trong bóng phôn ai đăng ở này vì bàต่อ next អូខេឥឡូវយើងមកជួបជាមួយនឹង clear បាទសារថ្មីមួយទៀតហើយបាទ clear ថ្មីមួយទៀតហើយដែលបងប្អូនតែមានការប្រើហើយក៏មានបងប្អូនខ្លះឆ្ងល់ដែរបាទជាងពាក្យនេះយើងអានថា and you បាទ and you how about you how about you what about you what about you what about you okay and you how about you what about you បាទចឹង clear ទាំង3នេះបងប្អូនណាបាទ and you how about you what about you ហ្នឹងបាទគឺយើងប្រើវាថាចុះអ្នកវិញបាទចុះអ្នកវិញហ្នឹងហើយចុះទីហោថានៅពេលដែលបងប្អូនសួរគេបាទថា for example ថាបងប្អូនបានអត់ស្គាល់ម្នាក់ហ្នឹងឯងបងប្អូនចង់ដឹងឈ្មោះគេបងប្អូនក៏បានទៅសួរគេថា what is your name គេក៏បាននិយាយវិញថា my name is មាក់ប្រា ចឹងនៅពេលដែលគេបានឆ្លើយឈ្មោះបាទមកកាន់បងប្អូនវិញចឹងហើយគេអត់ស្គាល់បងប្អូនដែរតែបងប្អូនចង់គេនឹងចង់សួរបងប្អូននឹងឈ្មោះគេចឹងគេអាចប្រើថា my name is Makra and you ចឹងឯងនឹងឈ្មោះគេវិញដែរបាទចឹងរវាង clear ទាំង3នេះបងប្អូនអាចប្រើមួយណាក៏បានដែរណាបាទហ្នឹងហើយព្រោះភាសាអង់គ្លេសភាគច្រើនគឺនៅពេលដែលយើងប្រើប្រាស់គេអត់ចង់ឲ្យយើងប្រើវាលក្ខណៈបែបជន់ដដែលទេបាទគឺឲ្យមាន clear ប្រើប្រាស់ទៅដើម្បីឲ្យប្រយោគនៃកិច្ចសន្ទនាជាភាសាអង់គ្លេសហ្នឹងបាទវារលូនហើយមើលទៅវាគួរឲ្យចាប់អារម្មណ៍លក្ខណៈបែប interesting ណាបងប្អូនបាទតើសង្ឃឹមបងប្អូនយល់ហើយចឹងយើងបន្តទៀតបាទ where are you from បាទ where are you from where are you from បាទ where are you from តើអ្នកមកពីណាមានន័យថាតើអ្នកមកពីណាបាទតើអ្នកមកពីណាចឹងសម្រាប់ clear មួយនេះបាទនៅពេលដែលបងប្អូនចង់សួរអំពីទីតាំងទីកន្លែងដែលគេរស់នៅបាទដែលគេមកអញ្ចឹងទៅបងប្អូនអាចប្រើ clear មួយនឹងបានណាបងប្អូនអាចសួរថា where are you from ឬក៏មួយទៀតបងប្អូនក៏អាចប្រើបានដែរបាទដែលយើងត្រូវថែម auxiliary do តែត្រង់កន្លែងពាក្យកណ្ដាល you ហើយនឹង from យើងត្រូវដាក់ខាងវិញបាទណាហ្នឹងហើយកុំឲ្យបងប្អូនសន្ស័យបាទយ៉ាងប៉ុណ្ណឹងសិនទៅបាទ where are you from បាទយើងអានថា where are you from បាទតើអ្នកមកពីណាចំណែកពាក្យបន្ទាប់ where are you from នេះមានន័យថា I am from បាទគឺជាចម្លើយរបស់ where are you from អញ្ចឹងនៅពេលដែលគេសួរបងប្អូនថាតើអ្នកឯងមកពីណា where are you from ចឹងបងប្អូនអាចប្រើ clear មួយនេះដើម្បីឆ្លើយតបទៅគេវិញបាទ response បាទទៅគេវិញបាទអាចនិយាយថា I am from កំពង់ឆ្នាំង province I am from ភ្នំផាន I am from បាត់ដំបងបាទអញ្ចឹងបងប្អូនអាចប្រើពាក្យ I am from នឹងបានណាបាទតទៀតបាទ class បាទថ្នាក់នេះយើងអានថា class មិនកន្លះណាបងប្អូន class បាទ class បាទ class បាទហ្នឹងហើយយើងអត់អានកន្លះទេបាទកន្លះគឺជាកែវទេបាទ
ចឹងយើងអានថា class ហ្នឹងហើយប្រែថាថ្នាក់បាទតបន្តពីថ្នាក់ឃ្លាមួយទៀតដែលបងប្អូនត្រូវចេះដែរបាទគឺយើងអានថា I have to go now បាទបងប្អូនអានថា I have to go now បាទ I have to go now ខ្ញុំត្រូវទៅឥឡូវនេះហើយអញ្ចឹងនៅពេលដែលបងប្អូនបញ្ញាបងប្អូនកំពុងតែធ្វើកិច្ចសន្ទនាជាមួយគេអញ្ចឹងទៅបងប្អូនបញ្ញាបងប្អូនឃើញអ្វីមួយបងប្អូនបញ្ញាអញ្ចឹងបងប្អូនអាចនិយាយថាខ្ញុំត្រូវទៅឥឡូវនេះហើយអូខេអញ្ចឹងបងប្អូនអាចប្រើឃ្លានឹងថា I have to go now I have to go now no I have ណាបងប្អូនបាទចាំទុកអានឹងយើងអត់អាន have ទេអាន have បាទ I have to go now បាទខ្ញុំត្រូវទៅឥឡូវនេះបាទនេះបាទ clear បន្តទៀតបាទសូមអរគុណនេះបងប្អូនចេះណាបាទចឹងយើងអានថា thank you បាទ thank you thank you បាទមានន័យជាខណ្ឌភាសាថាសូមអរគុណបាទចឹងបន្ទាប់ពី thank you ហ្នឹងមកគឺ have a nice day បាទ have a nice day have a nice day have a nice day បាទមានថាសូមឲ្យអ្នកឯងសុខសប្បាយណាបាទនៅពេលដែលបងប្អូនបញ្ចប់កិច្ចសន្ទនាជាមួយណាគេអញ្ចឹងទៅយើងក៏ត្រូវបែកគ្នាបងប្អូនចង់ជូនពរគេសុខសប្បាយចឹងបងប្អូនអាចប្រើពាក្យថា have a nice day នឹងបានបាទឬក៏សូមឲ្យអ្នកឯងនឹងមានថ្ងៃល្អបាទអញ្ចឹង have a nice day បាទសូមឲ្យអ្នកសុខសប្បាយណាបាទតោះ last one បាទចុងក្រោយគេបាទគឺយើងអានថា see you later បាទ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 ចឹងជាខណ្ឌភាសាគឺជួបគ្នាពេលក្រោយទៀតបាទជួបគ្នាពេលក្រោយទៀតហ្នឹងហើយចឹងនៅពេលដែលបញ្ចប់កិច្ចសន្ទនាចឹងទៅបងប្អូនអាចនិយាយថាចឹងចាំពេលក្រោយយើងជួបគ្នាទៀតណាយើងអាចប្រើ clear ហ្នឹងថា see you later បានណាបាទ see you later ហ្នឹងហើយតោះ reading again បាទតោះ read again with me ចឹងយើងអានថា Andrew how about you How about you? What about you? What about you? Where are you from? Where are you from? Where are you from? I am from class. Class. I have to go now. I have to go now. I have to go now. Thank you. Thank you. Thank you. Have a nice day. Have a nice day. See you later. See you later. See you later. បាទចឹងសូមបញ្ជាក់បងប្អូនបាទមួយទៀតណាបាទពាក់ព័ន្ធជាមួយនឹងពាក្យ thank you បាទបងប្អូនក៏អាចប្រើពាក្យ thank ក៏បានដែរបាទអត់ថែម you នៅពីក្រោយក៏បានប៉ុន្តែពាក្យ thank ហ្នឹងបងប្អូនត្រូវថែម s វាណាបាទនៅពេលដែលបងប្អូនអត់ដាក់ you តែនៅពេលដែលបងប្អូនប្រើ you ហើយគឺបងប្អូនមិនបាច់ថែម s ទេបាទ thank you តែបើសិនមកបងប្អូនប្រើដាក់ you ទេបងប្អូនអានថា thanks បាទណាបាទសូមបញ្ជាក់បងប្អូនត្រូវថែម s នៅពេលដែលបងប្អូនអត់ចង់ប្រើ you បាទតោះពាក្យអំបញ្ញមែនគឺបងប្អូនបានចេះអស់ហើយក៏បានមើលអស់ដែរណាបាទហ្នឹងហើយអញ្ចឹងសង្ឃឹមថាបងប្អូននឹងបានឃើញវីដេអូមួយនេះហើយបងប្អូននឹងអាចយល់ដឹងបានខ្លះៗហើយក៏អាចប្រើ clear ដើម្បីយកទៅនិយាយជាមួយមិត្តភ័ក្តិបងប្អូនឬក៏និយាយជាមួយជនជាតិគេបាទនៅពេលដែលជនជាតិគេអាចប្រើភាសាហ្នឹងមកគឺបងប្អូនអាចដឹងថាអូអានេះមានន័យចេះបាទឧទាហរណ៍ថាបើសិនបើយើងអត់ធ្លាប់រៀនភាសាអង់គ្លេសស្រាប់តែមានអីជនជាតិគេ Where you from what's your name បាទយើងអត់ដឹងបាទតែពេលនេះគឺបងប្អូនមកដឹងWhat's your name មានន័យថាម៉េច Where are you from មានន័យថាម៉េចអញ្ចឹងណាបាទតោះ continue បាទទៅដល់part 2បាទទៅដល់វគ្គ2បាទហ្នឹងហើយផ្នែកទី2គឺយើងចូលកិច្ចសន្ទនាតែម្ដងបាទជាមួយនឹងសិស្ស2នាក់បាទជាមួយគាត់មានកិច្ចសន្ទនាម៉េចបាទអញ្ចឹងសូមបងប្អូនទស្សនាទាំងអស់គ្នាណាបាទតោះ continue បាទអូខេបាទ B section 2បាទ section 2បាទ to students បាទ who students បាទ and student ក៏បានបាទឬក៏ student ក៏បានដែរណាបាទ student ហ្នឹងហើយបាទអញ្ចឹងនៅក្នុងអង្គដែលស្ថិតនៅក្នុងកិច្ចសន្ទនានេះគឺមានភារៈហើយនឹងពិសីបាទភារៈហើយនឹងពិសីបាទគាត់ទៅជួបគ្នាដំបូងអញ្ចឹងទៅគាត់ប្រើពាក្យ clear ជាភាសាអង់គ្លេសបាទតោះអញ្ចឹងកុំឲ្យពេលវេលាយូរតោះបងប្អូនជួយទស្សនាទាំងអស់គ្នាណាបាទភារៈគាត់បាននិយាយទៅកាន់ពិសេសថា hello ពិសេសក៏ឆ្លើយថា hi ភារៈក៏បាននិយាយ clear នេះបងប្អូននេះឃើញហើយ
បាននិយាយគ្នា Nice to meet you ពិសេសក៏ឆ្លើយតបវិញថា Nice to meet you too ភារៈ Are you a newcomer Are you a newcomer បាទឃើញទេបងប្អូន Are you a newcomer ហ្នឹងគឺភារៈគាត់បានយកមកប្រើជាមួយនឹងពិសេសហើយបាទឃើញទេបាទ Are you a newcomer Yes I am and you Yes I am and you ភារៈ Yes I'm too It is the first time to me in this school ពិសេស Wow great I am ពិសេស What's your name ភារៈ My name is Pira Everyone called me Ra ពិសេស Okay Pira How old are you ភារៈ I am 16 How about you ពិសេស I am also 16 years old ភារៈ And where are you from ពិសេស I am from Shribak village What about you ភារៈ I am from a village ពិសេស Oh Pira My teacher is going to class I have to go now It was nice talking with you ភារៈ Thank you You too Have a nice day ពិសេស See you later អូខេអញ្ចឹង clear ដែលខ្ញុំបានដាក់បាទពាក្យខ្លះៗជាមួយផ្នែកទី1មួយហ្នឹងគឺដើម្បីឲ្យបងប្អូនងាយស្រួលនៅពេលដែលបងប្អូនបានមើលកិច្ចសន្ទនាបាទរវាងភារៈនិងពិសេសណាបាទចឹងបងប្អូនអាចដឹងថាគាត់មានអត្ថន័យថាម៉េចអីមិនចឹងណាបាទចឹងសង្ឃឹមថាបងប្អូនបានមើលទស្សនាវីដេអូនេះហើយបងប្អូននឹងអាចទទួលយកបានខ្លះណាបាទហើយបើសិនបើបងប្អូនមានអ្វីចង់ស្នើសុំបាទសម្រាប់ admin បាទដែលថានៅក្នុង page English បាទ step by step នេះបងប្អូនអាចទម្លាក់ comment តាមវីដេអូនឹងបានឬក៏អាចឆាកបន្តបានខ្ញុំនឹងរៀបចំបាទលក្ខណៈបែបជាវីដេអូដើម្បីផ្ដល់ភាពងាយស្រួលដល់បងប្អូនបាទចែករំលែកនៅចំណេះដឹងផ្នែកភាសាអង់គ្លេសនេះដល់បងប្អូនដើម្បីឲ្យបងប្អូនបានយកទៅប្រើប្រាស់បាទបានតិចតួចដែរបាទដើម្បីឲ្យវាមានភាពងាយស្រួលដឹងថាភាសាអង់គ្លេសនឹងមិនបាទព្រោះដោយសារយើងរស់នៅជាសកលហើយអញ្ចឹងយើងត្រូវតែចេះភាសាបរទេសបាទហ្នឹងហើយបាទអញ្ចឹងអរគុណច្រើនបាទសម្រាប់ការទស្សនាបាទរបស់បងប្អូនបាទជាមួយនឹងកិច្ចសន្ទនាបាទរវាងពិសេសនិងភារៈនេះបាទជាមួយនឹងមេរៀន English នេះបាទអរគុណច្រើនជម្រាបលាបាទអញ្ចឹងនឹងជួបគ្នាជាមួយនឹងមេរៀនបន្តទៀតណាបាទសូមអរគុណ